បាទសួស្តីបងប្អូនទាំងអស់គ្នាបាទនេះគឺជាវីដេអូមួយបាទដែលខ្ញុំនឹងធ្វើការបង្ហាញទៅកាន់បងប្អូនទាំងអស់គ្នាបាទពាក់ព័ន្ធទៅលើ app មួយដែលអាចឲ្យបងប្អូនទាំងអស់គ្នារកប្រាក់ចំណូលបានហើយក៏យើងអាចធ្វើការដកលុយយកមកចាយក៏បានដែរអូខេអញ្ចឹងនេះគឺជា app របស់បរទេសហើយអញ្ចឹងដូចខ្ញុំបានបង្ហាញទៅកាន់បងប្អូនទាំងអស់គ្នាជាញឹកញយហើយថានៅពេលដែលយើងធ្វើការបាទចង់រកលុយជាមួយនឹងកម្មវិធីអនឡាញផ្សេងៗគឺបងប្អូនអរគ្នាមិនចាំបាច់បាទគឺមិនចាំបាច់គិតថាវាជា app របស់ខ្មែរឬក៏វាជា app របស់បរទេសទេបាទសំខាន់គឺ app នេះគឺយើងអាចដកលុយយកមកចាយបានដែរឬក៏អត់បាទនេះគឺជាចំណុចសំខាន់របស់យើងហើយអូខេអញ្ចឹងបងប្អូនអរគ្នាបាទអញ្ចឹងបើសិនជាបងប្អូនអរគ្នាមានបំណងចង់រកលុយបាទជាមួយដែល app ដែលខ្ញុំបានធ្វើការ review ទៅកាន់បងប្អូនអរគ្នានេះបាទបងប្អូនអរគ្នាក៏អាចបាទចូលទៅខាងក្រោមវីដេអូរបស់ខ្ញុំណាបាទចូលទៅខាងក្រោមវីដេអូរបស់ខ្ញុំបងប្អូនអរគ្នានឹងឃើញ link មួយបាទ link មួយដែលខ្ញុំបានធ្វើការដាក់នៅខាងក្រោមវីដេអូហើយអញ្ចឹងបងប្អូនអរគ្នាក៏អាចធ្វើការចុចទៅលើ link ហ្នឹងមកគឺវានឹងនាំបងប្អូនអរគ្នាចូលមកក្នុងទម្រង់បែបនេះបាទទម្រង់បែបនេះបាទអញ្ចឹងបន្ទាប់មកគឺបងប្អូនអរគ្នាអាចចុចនៅលើ Play Store បាទចុចនៅលើ Play Store មកបាទបន្ទាប់ពីចុចនៅលើ Play Store គឺវានឹងបង្ហាញបងប្អូនអរគ្នានៅក្នុងទម្រង់នេះបាទនេះគឺជាទម្រង់មួយដែលឲ្យបងប្អូនអរគ្នាបាទធ្វើការ install ឬក៏ធ្វើការដំឡើងកម្មវិធីនេះមកជាមួយសិនបាទជាមុនសិនអូខេអញ្ចឹងយើងអត់មានអីត្រូវពិបាកទេបងប្អូនអរគ្នាគ្រាន់តែចុចធ្វើការដំឡើងបាទចុចលើពាក្យដំឡើងឬក៏ចុចលើពាក្យ download មកបាទគឺវាជាការស្រេចបាទបន្ទាប់មកគឺវានៅពេលដែលបងប្អូនអរគ្នាធ្វើការដំឡើងវារួចហើយណាបាទគឺវានឹង load ពាក្យ open ឬក៏ពាក្យថាបើកអញ្ចឹងបងប្អូនអរគ្នាគ្រាន់តែចុចលើពាក្យ open ឬក៏បើកនឹងមកបាទបន្ទាប់មកគឺវានឹងនាំបងប្អូនអរគ្នាចូលមកក្នុងទម្រង់នេះបាទទម្រង់នេះណាបាទទម្រង់ហ្នឹងហើយបន្ទាប់មកបងប្អូនអរគ្នាគឺត្រូវតែធ្វើការជ្រើសរើសបាទធ្វើការជ្រើសរើសនៅភាសាហើយនឹងលុយជាលុយដុល្លារអូខេដោយសារតែយើងជាទូទៅគឺយើងចាយជាលុយដុល្លារបាទឬក៏ជាលុយខ្មែរគឺយើងចាយតែពីរហ្នឹងទេអញ្ចឹងបងប្អូនអរគ្នាសម្រាប់លុយដែលយើងរកបានពីបរទេសគឺបងប្អូនអរគ្នាគឺយើងត្រូវរើសជាដុល្លារមកបាទយើងចុចលើពាក្យអង់គ្លេសនេះមកបាទខាងលើហើយនេះខាងនេះក៏ជាលុយដុល្លារដែរបាទ USD អូខេបន្ទាប់ពីបងប្អូនចុចតំណឹងហើយយើងចុចនៅខាងនេះយើងចុចឲ្យលោតក្រហមណាបន្ទាប់មកបងប្អូនអរគ្នាចុចលើពាក្យ continueបាទបន្តមកទៀតបងប្អូនអរគ្នានឹងឃើញពាក្យថា continue នៅខាងក្រោមបាទនេះ continue នេះបាទអញ្ចឹងយើងចុចលើពាក្យ continue នឹងមកទៀតមកបាទហើយនេះគឺជាទម្រង់មួយដែលឲ្យបងប្អូនអរគ្នាត្រូវធ្វើការបំពេញបាទនៅលេខទូរស័ព្ទដៃដែលបងប្អូនទាំងអស់គ្នានឹងប្រើប្រាស់ជាប្រចាំបាទមុននឹងធ្វើការដកលុយបានអញ្ចឹងត្រង់ចំណុចនេះគឺខ្ញុំសូមបញ្ជាក់ដែរបាទសម្រាប់បងប្អូនខ្លះក៏គាត់នៅតែមិនទាន់ជឿនៅឡើយទេថាសុកគេឲ្យលុយយើងមកចាយណាបាទអញ្ចឹងតាំងពីទៅយើងមិនមែនគេឲ្យលុយមកយើងចាយទេដោយសារតែយើងលេងនៅលើកម្មវិធីរបស់គេដែរអញ្ចឹងនៅពេលដែលយើងលេងគឺគេចំណេញបាទនៅពេលដែលគេចំណេញគឺគេផ្ដល់ប្រាក់ចំណេញនឹងខ្លះហើយបាទមកឲ្យយើងក្នុងអ្នកលេងណាហើយគឺវាដូចជាការប្រម៉ូទទៅលើ app របស់គេដែរបាទត្រង់ចំណុចនេះអូខេអញ្ចឹងយើងបំពេញលេខទូរស័ព្ទអញ្ចឹងខ្ញុំសូមចូលកន្លែងដែលខ្ញុំធ្វើការបំពេញសិនបាទនេះបងប្អូនអរគ្នាបាទគឺខ្ញុំបានធ្វើការបំពេញណាបាទអញ្ចឹងខ្ញុំសូមបញ្ជាក់ដែរត្រង់ចំណុចដែលយើងធ្វើការបំពេញនៅលេខទូរស័ព្ទដៃសូមបងប្អូនអរគ្នាមិនចាំបាច់ដាក់លេខ0ទេយើងត្រូវដាក់លេខបូកបាទលេខបូកបន្ទាប់មកយើងដាក់855បាទ855គឺជាលេខកូដតំបន់និងលេខកូដប្រទេសអញ្ចឹងវាតំណាងឲ្យលេខ0ហ្នឹងអញ្ចឹងបងប្អូនអរគ្នាមិនចាំបាច់បំពេញលេខ0ទេអញ្ចឹងយើងដាក់855ហើយបើសិនលេខយើង097ដូចរបស់ខ្ញុំអញ្ចឹង097គឺខ្ញុំដាក់តែ97ទេគឺយើងមិនចាំបាច់ដាក់លេខ0ទេអូខេអញ្ចឹងបងប្អូនអរគ្នាបន្តមកបងប្អូនអរគ្នាចុចនៅលើពាក្យថា continue ម្ដងទៀតបាទយើងចុចលើ continue មកបាទបន្តមកគឺវានឹងចូលមកក្នុងទម្រង់នេះបាទទម្រង់នេះគឺជាទម្រង់មួយដែលចិត្តបញ្ចប់នៃកម្មវិធីហើយអញ្ចឹងយើងចុចលើពាក្យ OK មកចុចលើ OK ណាបាទបន្តមកបងប្អូនអរគ្នាបន្ទាប់ពីយើងចុចលើពាក្យ OK ហើយគឺវានឹងចូលមកក្នុងទម្រង់កម្មវិធីប៉ុន្តែវាជាទម្រង់កម្មវិធីប៉ុន្តែគ្រាន់ថាយើងមិនទាន់បានធ្វើការចុះឈ្មោះជាមួយ app នេះបានរួចរាល់ទេបាទអញ្ចឹងយើងត្រូវធ្វើការចុះឈ្មោះបន្ថែមទៀតអូខេនៅពេលដែលយើងចូលមកគឺយើងនៅកន្លែង home នេះហើយប៉ុន្តែបងប្អូនអរគ្នាត្រូវចូលមកកន្លែងនេះបាទខាងស្ដាំហើយនៅខាងក្រោមបើយើងចុចលើនឹងមកបាទចុចមកគឺវានឹងបង្ហាញទម្រង់ហើយបាទទម្រង់ហ្នឹងណាបាទទម្រង់នេះអញ្ចឹងបន្ទាប់មកបងប្អូនអរគ្នាត្រូវចុចកន្លែងនេះបាទកន្លែងក្បាលមនុស្សហ្នឹងយើងចុចនៅលើនឹងមកបាទចុចលើហ្នឹងគឺវានឹងនាំបងប្អូនអរគ្នាចូលមកក្នុងទម្រង់បែបនេះបាទនេះគឺជាទម្រង់មួយដែលឲ្យបងប្អូនអរគ្នាហ្នឹងបាទធ្វើការបាទចុច connect ទៅលើការចុះឈ្មោះណាបាទអញ្ចឹងបងប្អូនអរគ្នាគឺមានជម្រើស2ដែលបងប្អូនអរគ្នាអាចធ្វើការជ្រើសរើសបានបាទទី1គឺបងប្អូនអរគ្នាអាចធ្វើការ connect ជាមួយនឹង Facebook បាទទី2គឺបងប្អូនអរគ្នាអាចធ្វើការ
connect ជាមួយនឹង Gmail បាទដែលគេហៅថា Google account ណាមិនអញ្ចឹងសម្រាប់ខ្ញុំទេបើសិនជាបងប្អូនគ្នាអាចជ្រើសរើសបាននៅខ្លួនឯងប៉ុន្តែសម្រាប់ខ្ញុំធ្វើការចុះឈ្មោះតាមរយៈ Gmail ដោយសារតែ Gmail វាមិនសូវមានបញ្ហាទៅដល់ account Facebook របស់យើងណាបាទអញ្ចឹងយើងចុចបាទអញ្ចឹងខ្ញុំរើស Gmail បាទបន្ទាប់ពីរើស Gmail គឺវានឹងនាំបងប្អូនគ្នាចូលមកក្នុងទម្រង់បែបនេះបាទនេះគឺជាទម្រង់មួយដែលឲ្យបងប្អូនគ្នាហ្នឹងបាទធ្វើការរើសនៅ Gmail មួយបាទបើសិនជាបងប្អូនគ្នានៅក្នុងទូរស័ព្ទដៃមានតែ Gmail តែមួយទេបាទគឺវានឹងឃើញហើយបាទគឺវានឹងឃើញហើយបាទប៉ុន្តែសម្រាប់ខ្ញុំបាទសម្រាប់ខ្ញុំគឺខ្ញុំនឹងធ្វើការរើសមួយដោយសារតែខ្ញុំមានច្រើនពេកអញ្ចឹងណាបាទបន្ទាប់ពីបងប្អូនគ្នាចុចយក Gmail រួចហើយគឺវានឹងនាំបងប្អូនគ្នាហ្នឹងបាទគឺវាជោគជ័យហើយបាទគឺយើងធ្វើការចុចឈ្មោះហ្នឹងបានជោគជ័យហើយអូខេអញ្ចឹងខ្ញុំនឹងចូលទៅក្នុងកម្មវិធីនេះវិញបាទខ្ញុំចូលកម្មវិធីនេះវិញនេះបងប្អូនគ្នាបាទនេះគឺជាទម្រង់ដែលយើងបានធ្វើការចុះឈ្មោះបានរួចរាល់ណាបាទបងប្អូនគ្នានេះប្រហែលជាឃើញបាទនេះគឺជាចំនួនកាក់ដែលយើងរកបានឥឡូវខ្ញុំរកបានចំនួន220កាក់ទៀតហើយអូខេអញ្ចឹងខ្ញុំសូមបង្ហាញសិនបាទយើងចុចនៅកន្លែងនេះមកបាទដើម្បីធ្វើការឆេងបាទចំនួនកាក់ឲ្យទៅជាលុយអញ្ចឹងខ្ញុំទទួលបាន43សេនហើយអញ្ចឹងយើងចុចលើពាក្យ convert ទៅនេះបាទដើម្បីធ្វើការ convert ចាំមើលបាទចុចលើ convert មកអូខេអញ្ចឹងបន្ទាប់មកយើងចុចលើ grade នេះមកបាទឃើញទេនេះគឺខ្ញុំទទួលបាន44សេនបាទ44សេនអូខេអញ្ចឹងកម្មវិធីនេះគឺវាងាយស្រួលក្នុងការលេងទេបាទហើយកម្មវិធីនេះខ្ញុំធានាថាដកលុយបានយ៉ាងពិតប្រាកដបាទដោយសារតែគ្នាខ្ញុំបានធ្វើការដករួចរាល់អស់ហើយបាទអូខេអញ្ចឹងយើងចុចត្រង់ចំណុចនេះមកបាទចំណុចហ្នឹងហើយនេះគឺជាកន្លែងដែលយើងមើលទៅបងប្អូនគ្នាអាចមើលវាបានបាទយើងចុចកន្លែងនេះកន្លែង earn money បាទ earn money ខាងក្រោមនេះហើយខាងលើគឺជាកន្លែងដែលឲ្យបងប្អូនគ្នាធ្វើការបើកកាក់ជាប្រចាំថ្ងៃបាទជាប្រចាំថ្ងៃអញ្ចឹងបងប្អូនគ្នាអាចចុចនៅទៅនឹងមកគឺវានិយាយទៅគឺបានចង់និយាយថាយើងបាននេះយើងបាន5ថ្ងៃយើងបើកណាយើងបើកបានជាប្រចាំហ្នឹងគឺ5ថ្ងៃហើយបងប្អូនគ្នាហើយខាងលើខាងក្រោមនេះក៏ចឹងដែរបាទគឺយើងត្រូវធ្វើការចុចបើកវាដែរបាទចុចបើកវាដែរឃើញទេអូខេយើងចុចធ្វើការបើកអូខេអញ្ចឹងបងប្អូនគ្នាហើយសម្រាប់ការលេងយកលុយហ្នឹងគឺយកកាក់បាទយកកាក់នេះគឺវាមាននៅនេះគឺវាមានបូកលេខឬក៏ចុចទូទាយនៅផ្លាកសញ្ញាបាទគឺយើងយកហើយត្រង់ចំណុចនេះគឺខ្ញុំចូលចិត្តលេងមែនតែឥឡូវហ្នឹងគឺវាអត់តឲ្យយើង start ទេបាទអត់ត start ទេអូខេឥឡូវយើងចុចនៅត្រង់ចំណុចនេះមកហើយធ្វើការបង្ហាញសិនបាទគឺនេះគឺវាធ្វើការបង្ហាញហើយបាទយើងចុចនេះមក2បាទអានោះបើសិនជាយើងចុចត្រូវគឺនេះហើយបងប្អូនគ្នាបាទគឺត្រូវគឺយើងបានហើយបើសិនអត់ត្រូវគឺយើងខុសណាអូខេឥឡូវចាញ់ហើយបាទអញ្ចឹងយើងចុចម្ដងទៀតមកអូខេចុចទៅនេះបាទអូខេបាទចាញ់រហូតតែម្ដងបាទអញ្ចឹងបងប្អូនគ្នាអាចធ្វើការលេងបានបាទអាចធ្វើការលេងបានបាទឃើញទេហើយកន្លែងនេះគឺជាកន្លែងគិតលេខបាទគិតលេខណាបាទគិតលេខហើយបងប្អូនគ្នាអាចចូលមកដឹងហើយបាទត្រង់ចំណុចនេះបាទឥឡូវត្រង់ចំណុចនេះគឺខ្ញុំសុំមិនបង្ហាញទេបាទដោយសារតែកន្លែងហ្នឹងគឺវាមានលក្ខណៈងាយស្រួលហើយបងប្អូនគ្នាអាចចូលមកកន្លែងនេះដើម្បីធ្វើការដកលុយយើងចូលមកត្រង់ចំណុចហ្នឹងមកហើយបងប្អូនគ្នាចុចលើពាក្យថា withdraw នេះមកបាទយើងចុចលើហ្នឹងបាទហើយចូលមកដល់ចំណុចនេះគឺវាមានលក្ខណៈងាយស្រួលហើយបងប្អូនគ្នានេះត្រង់ចំណុចនេះគឺបងប្អូនគ្នាគ្រាន់តែធ្វើការបំពេញនៅ email PayPal របស់បងប្អូនទាំងអស់គ្នាមកបាទបន្ទាប់មកនេះចំនួនលុយរបស់យើងគឺវានឹងលោតនៅត្រង់ចំណុចនេះតែម្ដងបាទគឺវាលោតត្រង់ចំណុចនេះបន្ទាប់មកយើងចុចលើពាក្យថា withdraw មកគឺជាការស្រេចលុយហ្នឹងគឺវានឹងធ្លាក់ចូលទៅក្នុង wallet របស់យើងហើយអូខេអញ្ចឹងបងប្អូនគ្នាខ្ញុំជឿថាបងប្អូនគ្នាប្រកាសជាយល់បាទនៅត្រង់ចំណុចនេះណាបាទព្រោះអីវាអត់មានអីត្រូវពិបាកក្នុងការលេងជាមួយនឹង app មួយនេះទេហើយដូចខ្ញុំបានបញ្ជាក់អញ្ចឹងបើសិនជាបងប្អូនគ្នាដាក់ចិត្តថាចង់រកលុយជាមួយនឹងកម្មវិធីផ្សេងបាទដែលចង់និយាយថា make money ណាបាទពាក់ព័ន្ធទៅលើកម្មវិធីរបស់ខ្មែរក៏ដោយកម្មវិធីរបស់បរទេសក៏ដោយបាទឬក៏ពាក់ព័ន្ធទៅលើ website ក៏ដោយសំខាន់គឺជាកម្មវិធីមួយដែលយើងអាចដកលុយបានពិតប្រាកដបាទដូចជា app នេះអញ្ចឹងយើងរកលុយយឺតប៉ុន្តែយើងអាចធ្វើការដកលុយបានអញ្ចឹងយើងអាចធ្វើការសន្សំវាទៅបានតិចតិចទៅគឺយើងនឹងទទួលបានលុយច្រើនហើយបើមិនសិនជាមាន app ច្រើនទៅយើងលេងកាន់តែច្រើនគឺយើងនឹងទទួលបានលុយកាន់តែច្រើនតែម្ដងអូខេអញ្ចឹងបងប្អូនគ្នាបាទសម្រាប់វីដេអូមួយនេះខ្ញុំសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះបាទ